OK ឥឡូវសួស្តីបងប្អូនថ្ងៃនេះជាភាគទី10ចូលតពីវីដេអូមុនដែលវីដេអូចុងក្រោយហ្នឹងបងទី9ហ្នឹងបងបានបរៀនពីកសោមការកណនីកសោមដែលមានសញ្ញាបូកសញ្ញាដកផងសញ្ញាគុណសញ្ញាចែកផងអញ្ចឹងក្នុងលក្ខខណ្ឌហ្នឹងបល័យគេនិយាយឲ្យថាកាលណាកសោមដែលមានសញ្ញាបូកសញ្ញាដកសញ្ញាគុណសញ្ញាចែកអញ្ចឹងយើងត្រូវធ្វើគុណហើយនឹងចែកមុនបន្ទាប់មកបានយើងធ្វើបូកដកតាមក្រោយអញ្ចឹងដោយសារតែបងមើលទៅក្នុងវាចាំងអញ្ចឹងបងសង្ខេបកន្លែងនេះឲ្យណាអញ្ចឹងកន្សោមដែលមានបូកផងដកផងគុណផងចែកផងយើងត្រូវធ្វើគុណហើយនឹងចែកមុនហើយសល់តែបូកដកឯងសល់តែបូកដកទេអញ្ចឹងការបូកដកហ្នឹងគឺយើងធ្វើពីឆ្វេងទៅស្ដាំទៅស្ដាំOK ឥឡូវបងរំលឹកតិចណាអញ្ចឹងបងរំលឹកបន្តិចចំពោះអឺលក្ខខណ្ឌដែលមានកន្សោមវាបងរំលឹកមកវិញពីតែកន្សោមមានន័យថាចង្កោមលេខដែលមានការបូកដកគ្នាច្រើនអញ្ចឹងអាហ្នឹងគេហៅថាកន្សោមអញ្ចឹងរំលឹកមកកគេឲ្យកន្សោមមួយ72បូក15គុណ3បូក7ដក2អញ្ចឹងទៅអញ្ចឹងយើងមើលមកវាចូលលក្ខខណ្ឌរបស់យើងហើយភាសាវាមានបូកផងដកផងហើយវាមានគុណទៀតសំខាន់គឺវាមានគុណផងហ្នឹងអញ្ចឹងបល័យគេថាម៉េចកសោមដែលមានបូកដកអានេះចាំងយើងមើលនេះមកកសោមដែលមានបូកដកគុណចែកផងអញ្ចឹងយើងធ្វើគុណនឹងចែកមុនបន្ទាប់មកសល់តែបូកដកហើយយើងធ្វើទៅជួយទៅស្ដាំឥឡូវយើងធ្វើអានេះអាណាដែលយើងអត់ធ្វើគឺយើងសរសេរវាឡើងវិញអញ្ចឹងយើងដាក់សញ្ញាស្មើពីក្រោមមកអញ្ចឹង72បូកយើងអត់ធ្វើទេចាំធ្វើពេលក្រោយអញ្ចឹងយើងធ្វើតែសញ្ញាគុណនិងចែកមុននេះអញ្ចឹង15គុណនឹង3ស្មើ45បូកយើងអត់ធ្វើយើងសរសេរឡើងវិញដកយើងអត់ធ្វើយើងសរសេរឡើងវិញដកមកសល់តែអីសល់តែបូកហើយនឹងដកទេនេះអញ្ចឹងគឺយើងធ្វើពីឆ្វេងទៅស្ដាំ72បូក45ម៉ាន117 117បូក7ម៉ាន124 124ដក2សល់122ចម្លើយយល់ទេគេឥឡូវបងរំលឹកមួយទៀតដាក់លំហាត់មួយទៀតក្នុងករណីមានគុណនោះមានចែកផងមកណា10គុណ2បូក4បូក7គុណនឹង2បូក10ចែកនឹង2គេឥឡូវយើងមើលលក្ខខណ្ឌវាវាមានសញ្ញាគុណផងមានបូកផងមានបូកមានគុណទៀតមានបូកទៀតហើយមានចែកទៀតប៉ុន្តែយើងក្នុងបល័យគេថាម៉េចបើសិនជាកំសោមដែលមានបូកដកគុណចែកនៅមួយគ្នាគឺយើងធ្វើគុណហើយនឹងចែកមុនហើយសល់តែបូកដកបានយើងធ្វើវាឆ្វេងទៅស្ដាំណាOK ឥឡូវអានេះសញ្ញាគុណអញ្ចឹងយើងធ្វើវាមក10គុណនឹង2 20បូកអត់ធ្វើទេចាំធ្វើពេលក្រោយបូក4បូកទៀតអត់ធ្វើទេចាំធ្វើពេលក្រោយប៉ុន្តែកន្លែងនេះគុណគុណអញ្ចឹងយើងត្រូវធ្វើអញ្ចឹង7គុណ2ហា14បូកយើងអត់ធ្វើទេប៉ុន្តែកន្លែងនេះចែកអញ្ចឹងយើងចែកទៅហើយ10ចែកនឹង2បាន5ញ៉េអញ្ចឹងសល់តែអីសល់តែបូកហើយនឹងដកទេតែនេះអត់មានបូកអត់មានដកទេមានតែបូកអញ្ចឹងយើងបូកយើងបូកពីឆ្វេងទៅស្ដាំមក20បូក4 24 24បូក14 38 38បូកបូកបូក5ឡើង44អញ្ចឹងចម្លើយ44គេ easy easy អញ្ចឹងយើងធ្វើតាមបល័យមកតែសំខាន់យើងត្រូវចាំអានេះគឺយើងត្រូវទៅហើយលំហាត់ដែលបងដាក់ឲ្យហ្នឹងបើពេលដែលទំនេរអនឡាញយកតែប្រធានលំហាត់ណាកត់តែប្រធានលំហាត់ចេញក្រៅមកហើយអង្គុយអនុវត្តណាOK ចុះបើលក្ខខណ្ឌអញ្ចឹងម្ដងអានេះលក្ខខណ្ឌពិសេសឧបមាថា4គុណ2គុណនឹង7គុណនឹង10ចែកនឹង10ចែកនឹង7គុណនឹង2កន្សោមនេះវាមានលក្ខណៈហ្មងវាមានលក្ខណៈគុណគុណគុណចែកចែកគុណហើយគុណចែកសុទ្ធបល័យគេថាមិនបើកន្សោមនឹងមានបូកដកគុណចែកនៅមួយគ្នាគេធ្វើគុណចែកសិនបានធ្វើបូកដកតាមក្រោយប៉ុន្តែបើបើកន្សោមហ្នឹងមានតាគុណហើយនឹងចែកអញ្ចឹងយើងធ្វើនឹងតាគុណនឹងចែកមកយើងធ្វើពីណាមុនក៏បានដែរដោយសារអីគុណមានលក្ខណៈត្រឡប់ប៉ុន្តែចែកអត់មានលក្ខណៈត្រឡប់ទេអញ្ចឹងយើងធ្វើពីឆ្វេងទៅស្ដាំមក OK 4គុណ2ប៉ុន្មាន8យើងដាក់មក8អញ្ចឹង10នេះ10ចែក10នេះយើងគុណ7ទៀតហើយ10ចែក10នេះស្មើប៉ុន្មាន1យើងគុណនឹង1យើងសរសេរក៏បានអត់ក៏បានហើយយើងដាក់ចែកនឹង7 OK ហើយគុណនឹង2ទៀត OK អញ្ចឹងយើងឃើញថាម៉េច8គុណនឹង7ចែកនឹង7អញ្ចឹងយកអាច7ចែកនឹង7មុនមក7ចែក7ប្រហែលសម1អញ្ចឹង8គុណនឹង1អា1នេះយើងសេវិញក៏បានអត់ក៏បានហើយយើងគុណនឹង2អញ្ចឹងចម្លើយនេះ8គុណនឹង2មកបាន16គុណនឹង1មួយចំនួនគុណនឹង1គឺស្មើនឹងមួយចំនួនដដែលអីគុណនឹង1គឺស្មើនឹងអីអញ្ចឹងយើងបាច់ចំគុណក៏បានដែរអញ្ចឹងបើសិនជាលក្ខណៈពិសេសកន្សោមមកមកចកោមមកវាមានតែគុណចែកសតអញ្ចឹងយើងធ្វើតាមអាគុណចែកនឹងមុនបើនេះយើងធ្វើហើយអស់ហើយអត់មានបូកដកទេទេអូខេឥឡូវយើងចប់រំលឹកអាពីវីដេអូចាស់ប៉ុណ្្នឹងសិនបើណៃកត់អត់តទេណៃចាំចុច scope ហើយចាំធ្វើកត់អាលំហាត់ហ្នឹងមកហើយបងនឹងបន្តទៅចំណុចមួយទៀតដែលកន្សោមមានវងកញ្ចក់ណាគេអញ្ចឹង scope មកអូខេឥឡូវយើងតទៅចំណុចមួយទៀតដែលបល័យគេនិយាយថាបើកន្សោមមានវងកញ្ចក់ផងបើកន្សោមណាដែលមានវងកញ្ចក់អញ្ចឹងយើងត្រូវធ្វើវងកញ្ចក់ក្នុងវងកញ្ចក់មុនអញ្ចឹងអនអានមួយមួយមកថាអានតាមបងកន្សោមដែលមានវងក្រចកអញ្ចឹងយើងត្រូវកណនាមួយចំនួនក្នុងវងកញ្ចក់មុនណាអូខេចុះបើកន្សោមមានវងកញ្ចក់ហើយមានបូកដកគុណចែកទៀតយើងត្រូវធ្វើម៉េចទៅគឺយើងត្រូវធ្វើគុណចែកហើយចាំធ្វើបូកដកតាមក្រោយពីឆ្វេងទៅស្ដាំទីទៅអាហ្នឹងដូចវាលំដាប់ចឹងពីមួយថ្នាក់មួយថ្នាក់គឺបងបរៀនឯងពីចំណុចទូចទូចទូចទៅចំណុចធំធំធំយកតែមែនតើឥឡូវយើងចាប់ផ្ដើមធំបដាបដាហើយណាគេឥឡូវយើងចូលមកអនុវត្តលំហាត់ដែលមានកន្សោមនិងវងកញ្ចក់យើងធ្វើក្នុងវងកញ្ចក់វិញលំហាត់ប្រភេទមកទៅអូខេឥឡូវយើងចូលមកលំហាត់ទី1ឬក៏ដាក់កមកច្រឡំកឧបមាថា4បូក7គុណនឹង2ខ្ញុំដាក់គុណដាក់គុណ4បូក7ដកបូក1បូក4គុណនឹង2ទេអញ្ចឹងឃើញកន្សោមនេះវាមានមិនគឺវាមានវងកញ្ចក់ហើយឃើញមានកញ្ចក់អីទេអញ្ចឹងកន្សោមដែលមានវងកញ្ចក់បល័យគេថាម៉េចគឺបងអនឡាញទិញឲ្យចាំអញ្ចឹងកន្សោមដែលមានវងកញ្ចក់គឺយើងត្រូវធ្វើប្រមាណវិធីនៅក្នុងវងកញ្ចក់មុនអាក្រៅវងកញ្ចក់យើងកុំខ្វល់ណាអូខេឥឡូវយើងដាក់សញ្ញាស្មើមក4និង7យើងធ្វើអីអត់ទេដោយសារអីវាក្រៅវាក្រៅវងកញ្ចក់អញ្ចឹងយើងកុំទាន់ធ្វើវាបូកអញ្ចឹងយើងធ្វើតែក្នុងវងកញ្ចក់មក1បូក4ប្រហែល5ឃើញបន្ទាប់ពី5ហើយសញ្ញានេះសញ្ញាអីគុណអញ្ចឹងយើងដាក់គុណទៅដែរអូខេអញ្ចឹងយើងបានធ្វើដើម្បីបាត់វងកញ្ចក់វាហើយព្រោះយើងកណនាមួយចំនួនក្នុងវងកញ្ចក់ហើយប៉ុន្តែសល់មកកសោមថ្មីដែលមានសញ្ញាគុណអូខេអញ្ចឹងបល័យគេថាម៉េចអានេះអាចជាចាញ់អញ្ចឹងកន្សោមដែលមានបូកដកផងគុណចែកលេខមួយគ្នាគឺគេធ្វើលេខគុណមុនណាអូខេអញ្ចឹង4និង7នេះយើងបូកឯងអត់ទាន់បូកទេយើងត្រូវឲ្យធ្វើឲ្យតាមអឺបល័យទេអញ្ចឹងយក5គុណ2មកព្រោះយើងធ្វើគុណចែកមុនយើង5គុណ2បាន10អូខេអញ្ចឹងយើងសល់កន្សោមមួយដែលមានតែលេខបូកសុទ្ធឬក៏លេខបូកដកអញ្ចឹងយើងអាចបូកដកវាពីឆ្វេងទៅស្ដាំបានអូខេ4បូក7បាន11 11បូក10 21អញ្ចឹងចម្លើយវាគឺ21អានេះលំហាត់ងាយងាយលំហាត់ស្រាលស្រាលហ្នឹងខ្ញុំមកនឹងបន្តទៅលំហាត់កាន់តែធំទៅធំទៅដល់លំហាត់ធំអស់យកហ្មងពេលនេះយើងតទៀតអូខេឥឡូវបងបាក់លំហាត់នេះបងចង់ឲ្យណៃយល់មួយសិនថារបៀបបូកដកក្នុងកន្សោមដែលមានអបិជ្ជមានបងដឹងថាទី7គ្រូពិតរៀននៅទេតែបើទោះជាគ្រូអត់រៀនក៏ណៃគួរចេះហើយដែរឥឡូវខ្ញុំមកថា4ដក3សល់ប៉ុន្មាន1ដូចស្អីឧបមាថាយើងមានចង្កឹះ4ហ្នឹងហើយគេដក3ទៅបាត់អញ្ចឹងសល់ប៉ុន្មានសល់1ប៉ុន្តែចុះបើ3ដក4វិញ3ដក4បានន័យថាបងឯងឧទាហរណ៍ថាឯងមានលុយ3000មានក្រដាស1000 3ស្លឹកហើយគេមកខ្ចីឲ្យឯង4ស្លឹកអនឯងមានលុយគេខ្ចីហ៎ ប្រកាសជាអត់ទេត្រូវអត់នឹងអត់ទេប៉ុន្តែអនឯងទៅខ្ចីពីម៉ាក់អនឯងឲ្យគេមកសន្លឹកដើម្បីគេខ្ចីបានអញ្ចឹងអនឯងបានលុយមកពីណាអនឯងមិនចម្ពាក់ម៉ាក់អនឯងត្រូវទេអញ្ចឹងចម្ពាក់គឺយើងគិតថាតំណាងឲ្យដកមួយចុះអនឯងយល់បងនិយាយទេអញ្ចឹងសរុបមកវិញបើសិនជាលេខតូចដកលេខធំគឺត្រូវតែមានសញ្ញាដកមួយនៅពីមុខយល់ទេលេខធំដកលេខតូចយើងមានច្រើនជាងអាគេដែលគេចង់ខ្ចីឲ្យអញ្ចឹងយើងអាចឲ្យគេបានអញ្ចឹងសល់មួយប្រហែលថាបើ3ដក4ឃើញ3តូចលេខតូចជាងលេខដក4ទេអញ្ចឹងគឺស្មើដក1មូលហេតុអីចាំបងទៅបរៀននៅវគ្គបន្តបន្តទៀតការកណនាហ្នឹងអញ្ចឹងមកគាត់ឲ្យឯងយល់បែបខ្លីៗឯងឥឡូវឯងគិតលេងលេងនឹងបងឧបមាថាអូនឯងមានលុយ5000គេខ្ចី8000អញ្ចឹងលុយអូនឯងសល់ហ្មងប្រកាសជាអត់សល់ទេត្រូវទេតែអូនឯងជពាក់គេវិញយើងស្ដាប់ឲ្យតន់ណាអូនឯងមានលុយ5000រៀលគេខ្ចីអូនឯង8000គេដាច់ខាតត្រូវតែខ្ចីព្រោះគេដាក់លេខដកមកហើយអញ្ចឹងតើអូនឯងលុយសល់ហ្មងគឺប្រកាសជាអត់សល់ទេព្រោះអូនឯងមានតែ5000ហ្នឹងគេខ្ចីដល់8000អូនឯងទៅខ្ចីពីម៉ាក់អូនឯងថែម3000ទៀតអញ្ចឹងគឺអូនឯងជពាក់ម៉ាក់អូនឯង3000អញ្ចឹងចម្លើយគឺ5ដក8ស្មើដក3យល់ទេអូនឯងគិតមួយមួយរៀនគណិតវិទ្យាក្រៅពីអាយើងកណនានៅលើក្តារខៀនហើយយើងត្រូវគិតបែបយល់យើងត្រូវការប្រើសមាសម័យឲ្យបែបយល់យើងយល់មកដើម្បីមកអាយល់ទៅហេតុអីបាន3ដក4កើតយល់ទេព្រោះឯងរៀនពីថ្នាក់បឋមមកអូដល់4ដក3តែចូលដល់អនុវិទ្យាល័យអាហ្នឹងគេមានចំនួនគត់ relative ចំនួនគត់វិជ្ជមានអវិជ្ជមានណានឹងអូនឯងជួបនឹងជួបនៅនៅមេរៀនបន្តបន្តតែបងដូចបងនិយាយអញ្ចឹងបងចង់ឲ្យអូនឯងចេះមុន OK អញ្ចឹងយើងយល់យល់ឲ្យហើយដែរ OK អញ្ចឹងយើងមកអានេះមិញឧទាហរណ៍ដដែលអូនឯងមានលុយ400គេខ្ចីអូនឯង700អញ្ចឹងអូនឯងឲ្យគេខ្ចីកើតទេអត់កើតទេប៉ុន្តែបងសូមបញ្ជាក់ទៅថ្មីសំទោសឥឡូវយើងមើលពីប្រភេទកន្សោមយើងសិនយើងឃើញថាកន្សោមយើងគឺមានលេខដកផងលេខគុណផងលេខបូកផងហើយមានវងកញ្ចក់ទៀតសំខាន់សំខាន់គឺមានវងកញ្ចក់ហើយមានលេខបូកលេខគុណលេខបូកតែបល័យគេថាម៉េចបើកន្សោមមានតែបូកដកយើងធ្វើបូកដករលយកហ្មងតែបើកន្សោមមានគុណចែកមានតែគុណហើយនឹងចែកគឺយើងធ្វើតែគុណនឹងចែកយកហ្មងហើយកន្សោមមកមានបូកដកគុណចែកនៅមួយគ្នាយើងត្រូវធ្វើម៉េចហ្នឹងហើយគឺយើងត្រូវធ្វើគុណចែកហើយបានសល់តែបូកដកយើងធ្វើបូកដកពីឆ្វេងទៅស្ដាំឥឡូវយើងមិនយើងចូលដល់កន្សោមនៅមានវងកញ្ចក់យើងកុំខ្វល់អាផ្សេងក្រៅពីមានវងកញ្ចក់គឺយើងត្រូវឲ្យអត្ថភាពទៅលើក្នុងវងកញ្ចក់មុនអញ្ចឹងអាផ្សេងយើងកុំខ្វល់យើងធ្វើតែក្នុងវងកញ្ចក់មកអស់វងកញ្ចក់សល់ប្រភេទកន្សោមអីខ្ញុំយើងគិតតទៀត OK OK បងនិយាយចឹងអានេះក្រៅវងកញ្ចក់ចឹងយើងយើងកុំខ្វល់4ដក7គុណនឹង2បូកនេះក្នុងវងកញ្ចក់ចឹងយើងត្រូវធ្វើ8ចែក2ប៉ុន្មានសល់4បូក4វងកញ្ចក់1គុណ10ក្នុងវងកញ្ចក់ចឹងយើងធ្វើមុន1គុណ10បាន10សល់10បូក2ប៉ុន្តែអនឯងឃើញអានេះគេហៅ4កតា4កតាវងកញ្ចក់1គុណ10យល់ទេពាក្យថាកតាហ្នឹងមានន័យថាគុណឬក៏ពាក្យថាន័យពាក្យ3ហ្នឹងគឺស្មើគ្នាបើគេនិយាយថាន័យមានន័យថាគុណបងយល់ក្នុងហាត់មុនទៅបើន័យមានន័យថាគុណកតាក៏មានន័យថាគុណដែរអញ្ចឹង4កតា1គុណ10មានន័យថាម៉េចគឺ4គុណយល់ទេអញ្ចឹងយើងបានកន្សោមថ្មីមួយដែលមានលេខដកលេខគុណបូកបូកគុណឃើញទេអញ្ចឹងយើងត្រូវធ្វើតែអីមុនគឺយើងត្រូវធ្វើតែគុណមុនបានហើយក្រោយពីនឹងយើងទុកដដែលសិន OK 4ដក7គុណ2 14បូក4បូក4គុណ10 40បូក2ឃើញទេ4ដក14អូនឯងមានលុយ4000គេខ្ចីអូនឯង14000អូនឯងបានមកពីណាឲ្យគេខ្ចីប្រកាសជាអូនឯងទៅខ្ចីតគេតទៀតទៅត្រូវទេអូនឯងមានលុយ4000មានលុយកន្លះ1004សន្លឹកគេខ្ចីអូនឯង14000រៀលអូនឯងមានលុយណាឲ្យគេខ្ចីអូនឯងគាត់ទៅខ្ចីម៉ាក់អូនឯង10000ទៀតទេត្រូវទេហ្នឹងហើយ10000យើងស្មើនឹងដក10អញ្ចឹងយើងសល់ដក10អូនឯងទៅពាក់គេ10ទៀតហ៎អញ្ចឹង OK បូក4បូកនឹង40ស្មើ44អញ្ចឹងបូក2 OK ឥឡូវយើងគិតបន្តទៀតអូនឯងដក10ហ្នឹងន័យថាអូនឯងជំពាក់ម៉ាក់អូនឯង10 10000 ឬក៏អនឡាញពាក់មកអនឡាញ10ប៉ុន្តែគេឲ្យអនឡាញ44មកវិញអញ្ចឹងអនឡាញសល់ប៉ុន្មានគឺប្រកាសជាសល់34យល់ទេគេជពាក់អនឡាញ10តបមកនៅសុកសុកគេមកសងលុយអនឡាញអឺ44វិញអញ្ចឹងគាត់អនឡាញសល់33ដែលលេខធម្មតានៅពីមុខហ្នឹងគឺមានន័យថាវិជ្ជមានអញ្ចឹងបូកនឹង2ទៀតអញ្ចឹងចម្លើយគឺ35បញ្ហានៅត្រង់ថាបងអត់ដឹងថាថ្នាក់ទី6អនឡាញបានរៀនអីខ្លះអញ្ចឹងបងអត់ដឹងថាលំហាត់អាកណនីចំនួនគត់ relative អវិជ្ជមានវិជ្ជមានអនឡាញស្គាល់នៅតែបងសង្ឃឹមថាបងបញ្យល់ខ្លីៗអញ្ចឹងបងព្យាយាមបញ្ចូលអាលំហាត់ធំធំមួយមួយអនឡាញយល់សង្ឃឹមថាវាជួយអនឡាញបានហើយអនឡាញនឹងយល់ហើយបើអត់យល់ទេឆាតមកប្រាប់បងវិញណាអញ្ចឹងណៃបើកត់អត់តទេចុច stop សិនទៅហើយនឹងបងតទៅអឺលំហាត់ថ្មីទៀត OK ឥឡូវបងអនឡាញស្គាល់អ្វីជាអានេះវងកញ្ចក់វងក្រចកអានេះគេហៅថាឃ្នៀបឃ្នៀបហ្នឹងមានន័យថាម៉េចបើន័យថាក្នុងកន្សោមមួយឧទាហរណ៍កន្សោមកគេមានលេខ4បូក7គុណនឹង2ហើយបូកអានេះវងកញ្ចក់1បូក2ហើយគេគុណ2គុណនឹង3បូក2ក្នុងហ្នឹងទៀតអាវងកញ្ចក់គុណវងកញ្ចក់ចេះឬក៏បូក1បូក2ចេះមានវងកញ្ចក់ច្រើនអញ្ចឹងហានេះខាងក្រៅអញ្ចឹងគេអាចដាក់គ្នាបានចេះនายកបងនិយាយបានន័យថាអាមួយដុំនេះផ្សេងបូកថែមក្រៅផ្សេងឬក៏ឯងចង់គុណនឹង2ពីក្រៅផ្សេងទៀតបើឯងគុណ2ពីក្រៅបានន័យថាគុណ2នឹងអាទាំងអស់ហ្នឹងនឹងអាអត្តន័យទាំងអស់ហ្នឹងយល់ទេវាខុសពីឯងបើសិនជាឯងអត់ដាក់គ្នាវាខុសមានអត្តន័យខុសគ្នាមានន័យថា2នេះគឺគុណនឹង2នេះអញ្ចឹងបាន4នេះអាលេខមួយដុំនេះឯងកណនាមកឃើញចម្លើយផ្សេងយល់ទេឥឡូវបងឧទាហរណ៍ថាបើមានតែម្ដុំប៉ុណ្ណឹងភាពខុសគ្នាហេតុអីបានគេបង្កើតគ្នាឡើងឥឡូវឧបមាទៅបើលេខប៉ុណ្ណឹងចម្លើយឃើញប៉ុន្មានទៅមើលអញ្ចឹងបល័យគេថាម៉េចកន្សោមដែលមានវងកញ្ចក់និងលេខបូកដកគេធ្វើវងកញ្ចក់មុន OK អញ្ចឹង1បូក2ឡើង3គុណតតែ2គុណនឹង3ឡើងប៉ុន្មាន6 6អានេះវាលក្ខណៈពិសេសត្រង់ថាលំហាត់មានវងកញ្ចក់ហើយវងកញ្ចក់ហ្នឹងវាមានលេខបូកដកគុណចែកទៀតឃើញទេអញ្ចឹងយើងកុំខ្វល់គេឲ្យធ្វើក្នុងវងកញ្ចក់មុនប៉ុន្តែក្នុងវងកញ្ចក់ហ្នឹងវាមានបូកដកគុណចែកទៀតអញ្ចឹងយើងធ្វើអាគុណចែកមុនមកយល់ទេអញ្ចឹង3 3ដដែលអញ្ចឹង2គុណ3ប៉ុន្មាន6បូក2បូក1បូក2គុណនឹង2មិញបងបញ្ជាក់ថាបងអនឡាញបញ្យល់អនឡាញលក្ខណៈពិសេសគុណ2ក្រៅអត់មានវងកញ្ចក់ហើយនឹងគុណ2វងកញ្ចក់លេខវាខុសគ្នាមិនណាចឹងអញ្ចឹងអានេះសល់លេខតែឯងអនឡាញអាចប្របាត់វងកញ្ចក់វាបានអញ្ចឹងឯងសល់កំសោមក្នុងវងកញ្ចក់ទៀតអញ្ចឹង3គុណ6បូក2ប៉ុន្មាន8ឃើញអស់វងកញ្ចក់ឯងអាចបាត់វងកញ្ចក់បានបូក1បូក2គុណនឹង2អញ្ចឹងបានកន្សោមថ្មីមួយដែលសល់លេខគុណគុណហើយនឹងបូកដកអញ្ចឹងឯងធ្វើគុណមួយគុណមក OK 8 3ដងប៉ុន្មាន24បូក1បូក2គុណ2ប៉ុន្មាន4យើងធ្វើតែលេខគុណមួយនៃលេខបូកយើងទុកដែរគេអញ្ចឹង24បូក1 25 25បូក1 29ចម្លើយ29ក្នុងករណីគឺយើងគុណតប៉ុន្តែបើសិនជាលេខហ្នឹងគេដាក់គ្នាអញ្ចឹងនេះបងយល់អញ្ចឹងណាដាក់គេគ្នាចេះចម្លើយគឺដឹងផ្សេងបងមិនឃើញចម្លើយឃើញ29ណាហ្នឹងហើយមើលបងដាក់វងគ្នាអញ្ចឹងគឺចេញចម្លើយផ្សេងហ្នឹងបងគ្រាន់តែចង់ឲ្យឯងយល់ថាហេតុអីបានគ្នាហ្នឹងយើងត្រូវធ្វើមុនគេបង្កើតគ្នាណាមកគេបង្កើតបល័យឲ្យយើងតប៉ែហ្មងឲ្យយើងធ្វើវាមុនទៅអីឥឡូវចម្លើយដូចគ្នាអត់មើលអញ្ចឹងដូចយើងធ្វើមិនអញ្ចឹង កន្លែងគេថាកន្សោមមានឃ្នៀបគេធ្វើក្នុងឃ្នៀបមុន OK អញ្ចឹងអានេះក្នុងឃ្នៀបប៉ុន្តែក្នុងឃ្នៀបហ្នឹងមានវងកញ្ចក់មានកន្សោមមួយទៀតអញ្ចឹងកន្សោមហ្នឹងវាមានវងកញ្ចក់មានបូកដកអញ្ចឹងអាបើមានវងកញ្ចក់និងបូកដកយើងត្រូវក្នុងវងកញ្ចក់មុន OK អញ្ចឹងឃ្នៀបយើងសរសេរឃ្នៀបដែរវងកញ្ចក់1បូក2 3 3លេខធម្មតាវាចេញមកក្រៅបានហើយនេះគុណមាត់មក2គុណ3 6 6ចាំយើងបូកតាមក្រោយឡើង8 OK អញ្ចឹងបូក1បូក2ហើយដល់ឡៃតឡៃគ្នាហើយគុណនឹង2ក្រៅគ្នាចាំមើលចម្លើយគឺ29អត់អញ្ចឹងអាគ្នានេះកាលណាដែលអស់គ្នាបើន័យថាបើសិនជាខាងក្នុងគ្នាហ្នឹងគ្នាវងកញ្ចក់ឯងតែបើខាងក្នុងគ្នាហ្នឹងវាអស់វងកញ្ចក់យើងអាចលុបគ្នាហ្នឹងទៅជាវងកញ្ចក់យល់ទេគ្នាហ្នឹងវាបំលែងខ្លួនជាវងកញ្ចក់អញ្ចឹងក្នុងគ្នាហ្នឹងតបពីយើងបំលែងខ្លួនពីជាវងកញ្ចក់ហើយវានឹងបង្កើតបានជាកន្សោមថ្មីមួយទៀតឃើញទេកន្សោមថ្មីដែលមានវងកញ្ចក់មួងក្រៅវងកញ្ចក់អញ្ចឹងបើឡៃគេថាមិនបើកន្សោមនឹងមានវងកញ្ចក់យើងត្រូវធ្វើក្នុងវងកញ្ចក់មុនមក OK អញ្ចឹងក្នុងវងកញ្ចក់វាមាន2អញ្ចឹងយើងដាក់វងកញ្ចក់ដដែល8គុណអឺ3គុណ8មែន24 OK លេខបូកយើងអត់ទាន់ធ្វើអញ្ចឹងយើងសេឡើងវិញគុណនឹង2ដដែលដកមកបាត់កើតអន្តសំថ្មីមួយដែលមានក្នុងវងកញ្ចក់តែវងកញ្ចក់ហ្នឹងបូកដកសុទ្ធអញ្ចឹងយើងបូកដក direct មកតមក24បូក1 25 25បូក2 27អញ្ចឹង27ជាលេខធម្មតាយើងអាចដាក់ក្រៅវងកញ្ចក់បានអញ្ចឹង27គុណនឹង2ចឹង27គុណនឹង2ប៉ុន្មានចម្លើយប៉ុន្មាន54ក្នុងនេះគឺចម្លើយខុសពី29នេះខុសពីអាគុណដាក់គ្នានិងគុណខុសគ្នាខុសគ្នាអញ្ចឹងបានបើសិនជាអនឯងអត់ប្រយ័ត្នទេធ្វើលំហាត់គឺអនឯងនឹងខុសយល់ទេយេណាមិញ27គឺ54ចម្លើយគឺ54អញ្ចឹង អនឯងចុច stop វីដេអូនឹងហើយអនឯងធ្វើតាមពីរបៀបឲ្យត្រូវចេញចម្លើយអាមួយ29អាមួយ54មកព្រោះមិញបងធ្វើរួចហើយ OK អញ្ចឹងចាំថាកន្សោមមានគ្នាគឺគេធ្វើនៅក្នុងគ្នាមុនណា OK អញ្ចឹងបងនឹងចុចផ្អាកវីដេអូនឹងសិនចាំវីដេអូភាគទី11ជាវីដេអូភាគពិសេស OK អញ្ចឹងអនឯងគ្រាន់តែកត់តែប៉ុណ្្នឹងសិនមកចាំបងចូលទៅវីដេអូភាគទី11ដែលជាភាគពិសេសដែលយើងនឹងសិក្សាពីកន្សោមមួយដែលមានបុកដកគុណចែកផងមានអឺវងកញ្ចក់ហើយមានឃ្នៀបនៅក្រៅនៅក្រៅពលាតពីគ្នាតើយើងនឹងធ្វើអីមុនណា OK។